បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅព័ត៌មានកីឡាមួយបាទដែលមានចំណងជើងថាស្ដេចប្រដាល់ថៃប៊ូខាវវាយដូចរន្ទះជាមួយជើងខ្លាំងមួយរូបលើទឹកដីហុងកុងយកមិញបាទបាទហុងកុងកំពូលកីឡាករប្រដាល់របស់ថៃប៊ូខាវបានយកឈ្នះកីឡាករVictor Nagby បាទដោយពិន្ទុកាលពីយប់មិញនេះអ្នកប្រដាល់មួយថៃបាទដែលជំនាញទាំងជង្គង់កណ្ដាប់ដៃនិងជើងបានចាប់ផ្ដើមធ្វើការសម្រុកទៅលើកីឡាករសម្បោខ្មៅតាំងពីដើមទឹកប៉ុន្តែរូបគេបានតុបតុលបាទនិងវាយតុបការពារខ្លួនផងដែរបាទការសម្រុកខ្លាំងនិងវាយចំគោលដៅជាច្រើនទីតាំងបាទពីដើមទឹកទី1រហូតដល់ទឹកបញ្ចប់លោកអញ្ញាកណ្ដាលក៏បានសម្រេចផ្ដល់ជ័យជំនះដល់កីឡាករប៊ូខាវឈ្នះដោយពិន្ទុបាទសូមបញ្ជាក់ផងដែរថាការប្រកួតនៅលើទឹកដីប្រទេសហុងកុងនេះគឺជាការប្រកួតលក្ខណៈមិត្តភាពតែប៉ុណ្ណោះត្បិតនេះជាការប្រកួតលើកទី1ហើយដែលកីឡាករវិចតូណាក់ប៊ីបាទបានប្រកាសបាទប្រកួតជាមួយកំពូលអ្នកប្រដាល់លំដាប់ពិភពលោកដូចជាប៊ូខាវនេះបាទបាទនេះគឺជារូបភាពរបស់លោកប៊ូខាវបាទជាកីឡាករប្រដាល់បាទរបស់ប្រទេសថៃបាទហើយប៊ូខាវនេះក៏ជាប់បាទខ្សែស្រឡាយមកជាមួយខ្មែរយើងផងដែរគឺប្រហែលជាបាទពីដើមមកមានបងប្អូនឬក៏យាយតាជាខ្មែរបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ Like Share និង Subscribe ម្នាក់មួយម្នាក់មួយផងដើម្បីទទួលនៅអត្ថបទព័ត៌មានថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា
เฉียวหน้าไปเลยครับเฉียวล่างพยายามตัดล่างกันโอ้โหเจ็บเข่าดอกหนึ่งสวยครับโอ้เก็บจังหวะดีมากครับบัวขาวคืนด้วยแข้งขวางามๆเกี่ยวแล้วครับเกี่ยวครับนักไปหันหลังครับเสียจังหวะลื่นนะครับบางทีถ้าใบใหม่ๆนี่ก็จะลื่นด้วยนะครับจับรัดใต้ปีกเน็บเข่าต่อไปครับหมดยกที่1ครับ